បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានតម្រុយឆ្នោតវៀតណាមថ្ងៃនេះថ្ងៃទី19ជួបជាមួយនឹងបងប្អូនទាំងអស់គ្នាមុននឹងដល់តម្រុយថ្មីយើងទៅមើលការប្រៀបធៀបយើងពីម្សិលមិញអញ្ចឹងម្សិលមិញពេលម៉ោង4កន្លះនិងម៉ោង6កន្លះបងប្អូនឲ្យ2ខ្ទង់ខ្ទង់8ឬខ្ទង់10ណាហ្នឹងហើយអញ្ចឹងពេលម៉ោង4កន្លះប៉ុស្តិ៍ A ចេញ76ប៉ុស្តិ៍ B ចេញ24ប៉ុស្តិ៍ C 56ហើយនិងប៉ុស្តិ៍ D អឺ26អញ្ចឹងខ្ទង់យើងអត់បានចូលទេម៉ោង4កន្លះគឺយើងអត់បានចូលទេខ្ទង់8ហើយនិងខ្ទង់10ហ្នឹងគឺយើងអត់បានចូលទេណាបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនដែលយកទៅលេងម៉ោង4កន្លះគឺយើងអត់បានចូលទេតែយើងក៏លេខមើលយើងចូលទៅមើលនៅការប្រៀបធៀបយើងអឺម៉ោង6កន្លះវិញហើយមក6កន្លះហ្នឹងបងប្អូនឲ្យអីខ្ទង់អីអីចឹងណាហ្នឹងហើយហើយយើងចូលទៅប្រៀបធៀបនៅអឺសមាជិកយើងទៀតហ្នឹងហើយយើងចូលទៅមើលម៉ោង6កន្លះណាអញ្ចឹងម៉ោង6កន្លះបងប្អូនឲ្យពីខ្ទង់ដែរខ្ទង់8ខ្ទង់10អញ្ចឹងអឺពេលម៉ោង6កន្លះប៉ុស្តិ៍ A ចេញ95 74 59 53ហើយប៉ុស្តិ៍ B 17ប៉ុស្តិ៍ C 43ប៉ុស្តិ៍ D 13ហើយចឹងយើងបានចូលខ្ទង់ខ្ទង់8យើងអត់ចូលទេយើងបានចូលខ្ទង់10ហើយខ្ទង់10យើងចូលនៅប៉ុស្តិ៍ B ពេលម៉ោង6កន្លះហើយលេខគ្រាប់យើងមាន13 18អញ្ចឹងយើងបានចូល13នៅប៉ុស្តិ៍ D ពេញទាំងអស់ណាបងប្អូនហ្នឹងហើយយើងចូលបានប៉ុស្តិ៍ D មកគ្រាប់ឬ13ហើយលេខសមាជិកយើងក៏យើងចូលដែរហ្នឹងហើយយើងបានចូល13ដូចគ្នាហើយសមាជិកយើងមក6គឺបងប្អូនឲ្យមកគ្រាប់បុកប៉ុស្តិ៍ B C D គឺយើងបានចូល13អញ្ចឹងបងប្អូនណាដែលយកចូលពីម្សិលមិញហើយពីថ្ងៃមុននេះហ្នឹងតហ្នឹងហើយយើងបានចូល13ចំនៅប៉ុស្តិ៍ D ហើយខ្ទង់10យើងក៏យើងចូលនៅប៉ុស្តិ៍ B ដែរអញ្ចឹងយើងអឺហ្នឹងហើយហើយអញ្ចឹងបងប្អូនណាចង់ចូលជាសមាជិកអីអាចតំណតំណងតាមលេខទូរស័ព្ទនៅខាងលើនឹងបាននេះលេខទូរស័ព្ទអាហ្នឹងចូលជាសមាជិកណាបងប្អូនហ្នឹងហើយចូលជាសមាជិកអាចតំណតំណងតាមលេខទូរស័ព្ទឬក៏ Facebook បងប្អូនបានហើយដោយបងប្អូនបញ្ជាក់អញ្ចឹងគឺ7ថ្ងៃបងប្អូនគិតតែ40000ទេហ្នឹងហើយសេវា40000យើងលេងបាន7ថ្ងៃម៉ោង4កន្លះមកមកអូសមកខ្ទង់ហើយលេខគ្រាប់យើងអឺមកគ្រាប់លេង BCD អញ្ចឹងម៉ោង6កន្លះក៏យើងលេងដូចគ្នាហ្នឹងហើយលេខគ្រាប់យើងមកគ្រាប់អូសខ្ទង់មកខ្ទង់អញ្ចឹងយើងលេងដូចគ្នាណាបងប្អូនដែលចង់ចូលជាសមាជិកអាចទំនាក់ទំនងមកបងប្អូនបានព្រោះបងប្អូនលេងធូរធូរថ្លៃសេវា40000លេងមួយអាទិត្យហ្នឹងហើយ7ថ្ងៃអញ្ចឹងបងប្អូនអាចទំនាក់ទំនងមកបងប្អូនមកហ្នឹងហើយថ្ងៃហ្នឹងកុំឲ្យខានហ្នឹងហើយបើចង់បានលេខច្បាស់ច្បាស់បញ្ជាក់ម៉ោងបញ្ជាក់ប៉ុស្តិ៍បានត្រឹមត្រូវបងប្អូនអាចទំនាក់ទំនងតាមអឺមកបងប្អូនបានអញ្ចឹងបងប្អូនអត់មានអីទេហើយតិចទៀតយើងដល់តម្រុយថ្មីយើងនៅក្នុងថ្ងៃទី19ហើយយើងចូលដល់តម្រុយថ្មីយើងតែម្ដងទៅកុំឲ្យបងប្អូនចាំយូរមើលយូរអីចឹងណាហ្នឹងហើយអឺអញ្ចឹងយើងចូលទៅដល់ខ្ទង់អូសយើងតែម្ដងទៅហ្នឹងហើយហើយខ្ទង់អូសយើងមានខ្ទង់កៅហើយនឹងខ្ទង់ខ្សែហ្នឹងហើយអញ្ចឹងបងប្អូនដែលចង់បានលេខដែលពិសេសពិសេសហ្នឹងហើយអាចទាក់ទងបងប្អូនមកហ្នឹងហើយអញ្ចឹងលេខពិសេសយើងថ្ងៃហ្នឹងមានលេខគ្រាប់យើង មានលេខខ្ទង់កៅមាន92 97ហើយនឹង98ហើយចំណែកខ្ទង់ខ្សែយើងមាន42 49ហើយ10យើងមានមួយគ្រាប់ដែរមាន10គត់ហើយ01អញ្ចឹងបងប្អូនដែលស្រឡាញ់លេខខ្ទង់ខ្សែយកខ្ទង់ខ្សែស្រឡាញ់ខ្ទង់កៅយកខ្ទង់កៅហើយស្រឡាញ់លេខគ្រាប់មួយណាអាចតអាចយកលេខមួយនឹងយកទៅលេងបានប៉ុន្តែបើបងប្អូនគេថាច្រើនពេកអីពេកអញ្ចឹងបងប្អូនពិបាកលេងបងប្អូនអាចចូលជាសមាជិកជាមួយបងប្អូនមកហ្នឹងហើយយើងឲ្យកុំឲ្យពិបាកលេងពេកហ្នឹងហើយចូលជាសមាជិកយើងមានលេខល្អល្អសម្រាប់ទុកឲ្យអឺយកទៅលេងហើយយើងលេង2វេនម៉ោង4ហើយនិងម៉ោង6កន្លះលេខអូសគ្រាប់គ្រាប់យើងលេងមួយគ្រាប់អូសខ្ទង់មួយខ្ទង់ហើយខ្ទង់យើងលេង BC អញ្ចឹងបងប្អូនដែលចង់បានលេខអាចទំនាក់ទំនងមកលេខទូរស័ព្ទយើងនៅ ខាងពាក្យកណ្ដាលវីដេអូហ្នឹងហើយ ហើយលេខ Facebook បងអូនក៏នៅនឹងដែរ។ អញ្ចឹងបងអូនអត់មានអីទេ មានតែប៉ុណ្្នឹងហើយ ចាំជួបបងអូនថ្ងៃស្អែក។ អញ្ចឹងជម្រាបលា បាយបាយ។